ហើយនេះមកបុកស្ដីសាច់គោហូបមេឃ្លានហូបបុកស្ដីសាច់គោមេអត់ម៉ែម៉ែអត់ឆ្លើយទេមេឡើយបោកទីកុំហូបព្រឹក មានសខ្ញុំរឿងចៅនិយាយសនចៅខ្ញុំសាក់អត់ខ្ញុំអត់បានសាក់ទេនេះខ្ញុំអត់ចាំពិតខ្ញុំអត់បានសាក់ទេហើយបើអត់ម៉ាស្ការ៉ាខ្ញុំគូថៃខ្ញុំអត់បានសាក់ទេ អូយខ្ញុំមើលទូកនេះអត់បានទៅបកាត់ផងមើលតែពេលចម្ងាយខ្ញុំឃើញតែមកបាក់តិចបានទៅប្រាប់ទីផ្នែកថាទៅអត់បានទៅអត់បានទៅទេខ្ញុំចូលបកាត់គ្នាទៅនិយាយអីល្ងាចដល់មកមើលមើលទូកទៅណា ឃើញតែងខ្លួនស្អាតនេះគឺមកក្រៅអើយ មកកន្លែងមីងបងបងអើយមកនឹងភេទបុរីសយចិត្តណាស្កិលក៏មកលេងផងហើយមើលមានដល់បត្រៃទឹកឲ្យហូបច្រើនពេក ហើយមកដល់ហាំអស់បាយមីងមួយឆ្នាំងហើយអាំងសាច់ជ្រូកអាំងពោះជ្រូកក្បាលជ្រូកនេះបងប្អូនអើយចងាញ់លើនេះដបងប្រុងថាទៅវត្តទៅធ្វើបុណ្យដល់ពេលនេះទៅអត់ស្រួលខ្លួនទៅអត់រួចបងប្អូនមានតែធ្វើអីហូបតែទួញនេះឯងបាយបាយទៅដើរលេងហាងប៉ះថ្ងៃនេះច្រើននោះក៏មើលឆ្វេងមើលស្ដាំលើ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 មនុស្សច្រើនពេកអត់ហ៊ានថតទេអៀលគេហើយពាក់អាវកលងខុងក៏រុំរុកលមានទេទៅថតក៏អត់បានយូរដែរបន្តិនមកបន្ទប់វិញធ្វើនេះធ្វើនោះឲ្យម៉ែហូប ឃើញកាឡាកាឡានឹងតែច្រឡំថាប្រគួយថាខ្លាអីមិនមានទេនៅមនុស្សចាកូនបងតើអូនខំតែងខ្លួនឡើងខ្យូតដល់មកថាអូនប្រគួយមិនកើតថ្ងៃតនឹងក្នុងហាងគេបើ promotion សភៅរឿងមនុស្សច្រើនណាស់ព្រមមើលថាចង់បានមួយក្បាលពីរក្បាលយកមកអាននៅបន្ទប់ដែរប៉ុន្តែលុយអត់ទាន់បើកអ្នកទាំងអស់គ្នាអើយនេះឯងកលែងធ្វើសំណងមានតែដេកមានតែសង្ស័យមានកន្លែងស្អាតស្អាតទេហើយនៅមនុស្សរាប់រយនាក់ជុំគ្នាអានេះក៏ scan មេដៃថ្ងៃត្រង់ scan ចាញ់ scan ចូលធ្វើការបើមិនចោះទេមិនបានលុយទេសំខាន់នៅលើអា scan ដៃនេះឯងឃើញរៀបរាប់ក្រាលតង់នោះមិនមានចាក់មិនចាក់បង្កងទេណារៀបរាប់ដាក់សារ៉ាមព្រោះថាចិននេះរួចរាល់អស់ហើយឡើងទៅចិនលើទៀតអញ្ចឹងហើយចិនដែលយើងធ្វើហើយត្រូវតែ clear ឲ្យគេឲ្យស្អាតតែក្រាលតង់នឹងខ្លាចប្រឡាក់បន្ទប់គេព្រោះបន្ទប់គេសម្អាតរួចអស់ហើយជូនដាក់លីបរួចហើយចុះមកក្រមមកទលាកឲ្យក្រមតទៀតតថេវគ្នាចេះឯងគ្នាច្រើនស្បាយណា អ្នកទាំងអស់គ្នាខ្ញុំក្រោកឡើងបាច់ថាខ្លាចទៅធ្វើការមិនទាន់ទេនេះអាគារដែលធ្វើនៅចាប់នឹងកន្លែងនៅនេះឯងនៅចាប់នឹងខេមមើលព្រឹកមកខ្ញុំចេញមកក៏អ្នកទាំងអស់គ្នាកូនមៀវវាចេញមកជូនដំណើរឃើញអត់មើលវាធ្វើភ្នែកលេកលក់លេកលក់គួរឲ្យស្រឡាញ់លើកូនមៀវនៅនេះចេះណាស់ណាអានេះមៀវដែលគេចិញ្ចឹមទៅមានម្ចាស់ហើយអ្នកទាំងអស់គ្នាដល់មកធ្វើការអ្នកទាំងអស់គ្នាខ្ញុំទៅសិននៅថ្ងៃនេះប្រជុំវាព្រឹកផងធ្វើការក្រុមហ៊ុន3ឆ្នាំហើយតែពាក្យតែអោដែលដែលនេះឯងចាំអោក្រុមហ៊ុន ដែលបានលុយដែលដែល កប៉ៅលហែកអស់ហើយនេះអោនេះពាក្យ3ឆ្នាំហើយ អត់មានលុយទិញថ្មីស្ដាយនោះរត់លុយឲ្យយើងបានមិនហ៊ានទិញថ្មីមិនហ៊ានចូលមានទេបងប្អូនបើឲ្យមួយនេះរត់លុយឲ្យយើងនោះបងប្អូនអើយថ្ងៃនេះមកលុយហើយត្រេកអត់ឡើងមានទេប៉ុន្តែនៅអត់បានយូរទេចូលធនាគារធំមកឡូវហើយដល់សល់តិចតួចយកទីយើងមិនយកមកធ្វើជ្រក់ហូបជុំមីមីនោះបើកលុយដងធ្វើអីហូបឲ្យឆ្ងាញ់បានអងអ្នកទាំងអស់គ្នា ចាញ់យីគេគេជ្រុកគេជ្រុកក្លាក្លាឈូឈូ អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរឿងឲ្យអ្នកទាំងអស់គ្នាមកជួយពិចារណាថ្ងៃមុនចេញវីដេអូគេសួរថាធ្វើមិនបានអ្នកបើការមើលឃើញច្រើនហើយវាផ្ទុះហើយឥឡូវអ្នកអ្នកទាំងអស់គ្នាជួយពិចារណា comment my fan របស់ខ្ញុំពីរនាក់អ្នកទាំងអស់គ្នាហើយមើលគាត់ comment មកដែរហើយកូនខ្ញុំម្លេះធ្វើបាបយំលើបាននំបញ្ចុកហូបបងប្អូននេះពីអ្នកម៉ាមីហូបផបាយហូបផបាយសាច់មិនហើយកូនពីអ្នកម៉ែហូបនំបញ្ចុកនេះ ឃើញអត់ឃើញអត់អ្នកទាំងអស់គ្នាមើលមើលបដិលេបទឹកមាត់បដិឲ្យនោះខ្ញុំដឹងហើយមិនខ្ញុំទិញមើលតែសិនខ្ញុំឲ្យគេមើលបងខ្ញុំចောက်សិនដល់បងស្ដានេះណាគាត់ទៅចောက်ពីអ្នកម៉ាមីបាទដែរអូនអូនបានស្កែននេះកន្លែងគេរូបភាពកន្លែងនេះ មើលសាមើលសា នេះបានបងប្អូនអើយបងប្អូនមើលទីបំផុតទីទីបំផុតខ្ញុំចាយអស់ហើយសុំលុយចាយ អឺអីថាដល់ត្រីអូនមានរឿងអីអស់លុយចាយមកមកមកនេះសោះ ខ្ញុំលុយចាយ អឺបងប្អូនអើយជួយមើលមើលកូនខ្ញុំអស់លុយចាយមកស្រែកស្មានតែមានរឿងអី